បាទជំរាបសួរបងប្អូនពុកម៉ែទាំងអស់ថ្ងៃនេះមានកិត្តិយសណាស់ដែលបងប្អូនពុកម៉ែមានមីងទាំងអស់មកទស្សនាក្រុមតន្ត្រីស្រុកស្រែរបស់ចម្បាតពេលនេះខ្ញុំនឹងច្រៀងជូនពីព្រោះថាអ្នកចម្រៀងប្រចាំស្រុកស្រែនេះគឺខ្ញុំបាទនេះក្រុងជាអ្នកចម្រៀងឯកប្រចាំនៅទីនេះបើចឹងបងប្អូនរងចាំទស្សនាខ្ញុំនឹងច្រៀងជូនបងប្អូនUh-huh.